បអង្គការជាតិគឺយើងតើតលើកឡើងយ៉ាងហ្នឹងដើម្បីឆ្លោះបញ្ចាំងនៅដែនដីកម្ពុជាក្រោមយើងថាតើដែនដីកម្ពុជាក្រោមយើងប្រជាជនខ្មែរក្រោមយើងដែលរស់នៅក្រោមអាណានិគមនិយមរបស់យួនកុម្មុយនីសអង្គឯហ្នឹងតើកុមាររបស់យើងក្រោមអាយុ5ឆ្នាំហ្នឹងគាត់សិទ្ធិរបស់គាត់ដូចជាកុមារភាពហ្នឹងតើអាជ្ញាធរយួនបានយកចិត្តទុកដាក់ត្រឹមកម្រិតណាហើយហើយជាពិសេសគឺជនដែលគេហៅថាងាយរងគ្រោះអ្នកសំរួលនៅកម្មវិធី KKCC TV ហើយនឹងសួរសុខទុក្ខតាំងផង Subscribe នឹងកាត់ធម្មគុំបករណាគ្រប់ព្រះអង្គក្នុងនឹងក្រៅព្រមទាំងជំរាបសួរដល់ពុទ្ធបរិស័ទនិងអស់លោកលោកស្រីទាំងអស់នៅខាងក្នុងនឹងក្រៅដោយមេត្រីភាពបាទគោលការណ៍ប្រកបដោយការប្រកបដោយជីវភាពគេហៅថានិរន្តរៈនិរន្តរៈភិវឌ្ឍនៈឆាន់គោលការណ៍អភិវឌ្ឍប្រកបដោយជីវភាពនោះមាន17ចំណុចក្នុងនេះថ្ងៃនេះគឺថាយើងនិយាយចំណុចទី2ដល់ចំណុចទី2ចំណុចទី1គឺយើងបាននិយាយហើយអំពីគេហៅថាណូភពវិធីនឹងយើងនិយាយហើយបំបត្តិនោះការលែងភាពលែងការក្រីក្រថ្ងៃនេះជាគោលការណ៍ទី2យើងនិយាយពី no hunger no hunger នឹងវាស្មើនឹងតែថាបំបត្តិនៅការអត់ឃ្លានការអត់ឃ្លានឯងដូច្នេះការអត់ឃ្លាននឹងថ្ងៃនឹងគឺយើងចូលទៅដល់គោលការណ៍ទី2នឹងវាជាគោលការណ៍មួយដូចខ្ញុំនិយាយហើយជាយកហើយថាគោលការណ៍ដែលប្រកបដោយអភិវឌ្ឍប្រកបដោយជីវភាពនឹងគឺជាគោលការណ៍អន្តរជាតិគោលការណ៍ពេលណាយើងនិយាយពីគោលការណ៍អន្តរជាតិនឹងគោលការណ៍អស់ទាំងនឹងគឺគេហុំពតដោយកាហតាកតការសញ្ញានិងសក្តិប្រកាសនៃស្ដីអំពីកាហថាសិទ្ធិមនុស្សនឹងឯងដូច្នេះសិទ្ធិមនុស្សក្តីកតការសញ្ញាក្តីគឺអ្នកប្រាជ្ញលើពិភពលោកនឹងគាត់បានដកស្រង់ច្បាស់យកនៅចំណុចសំខាន់សំខាន់ដែលពាក់ព័ន្ធនឹងគោលការណ៍ទី2កាហថា no hunger នឹងឯង no hunger នឹងទៅថ្ងៃនេះគឺយើងនិយាយអំពីគោលការណ៍ទី2ហ្នឹងគឺវាពាក់ព័ន្ធ no hunger ហ្នឹងបែងចែកជា2ចំណុចធំធំនៅក្នុងនោះហើយ2ចំណុចធំធំហ្នឹងគឺវាមានពាក់ព័ន្ធនៅកាហៅថាកតការសញ្ញារបស់អន្តរជាតិនិងសេចក្តីប្រកាសស្ដីពីសិទ្ធិមនុស្សហ្នឹងគឺវាពាក់ព័ន្ធមេត្រាខ្លះនៅឆ្លប់បញ្ចាំងអំពីគេហៅថា zero hunger ហ្នឹងឯង zero hunger គេថាបំបត្តិនៅការអត់ឃ្លានហ្នឹងឯងដូច្នេះចំណុចទី1គេនិយាយថាមនុស្សរាល់រូបទាំងអស់ហ្នឹងលើពិភពលោកមិនថាទីកន្លែងណាលើពិភពលោកគឺមានសិទ្ធិទទួលបាននៅកាហៅថាអាហូបចុកគ្រប់គ្រាន់និងគោលការណ៍ទី2គេហៅ zero hunger ហ្នឹងគឺបែងចែកជាកថាខណ្ឌទី1ហ្នឹងឯងកថាខណ្ឌទី1គេនិយាយថាសិទ្ធិមនុស្សរាល់រូបមានសិទ្ធិគឺទទួលនៅអាហារហូបចុកហ្នឹងគ្រប់គ្រាន់អត់ខ្វះខាតអាហ្នឹងគោលការណ៍ទី2ប៉ុន្តែចំណុចទី1ដាក់ចំណុចទី2របស់គោលការណ៍ទី1ហ្នឹងគេនិយាយពីថា international corporation ពេលណាគេនិយាយ international corporation ហ្នឹងគេចង់និយាយពីការធ្វើសហប្រតិបត្តិការអន្តរជាតិតើអ្វីទៅដែលគេហៅថាអាការដែលគេហៅថា zero hunger ហ្នឹងមិនបើតពាក់ព័ន្ធទៅជាគោលការណ៍មួយគេហៅថាបំណែកចំណុចទី2នៃគោលការណ៍ទី2ហ្នឹងតែមិនតោជាគេនិយាយពី international corporation international corporation ហ្នឹងគេចង់និយាយថាប្រទេសអ្នកមានអ្នកក្រប្រទេសណាដែលគេហៅថាគេហៅធ្វើតែគេហៅ export ឬ import គឺថា non ទំនិញចិននិង non ទំនិញចូលក្នុងប្រទេសហ្នឹងតោធ្វើសហប្រតិបត្តិការគ្នាប្រទេសដែលការខ្វះខាតហើយនៅប្រទេសដែលមានបានឃើញទេតោធ្វើការសហប្រតិបត្តិការគ្នាតើប្រទេសរបស់ខ្លួនហ្នឹងគឺថាមានការខ្វះខាតនៅចំណុចណាខ្លះជាពិសេសគឺការអាហារបំពន់ក្នុងប្រទេសនោះហើយចង់មិនចង់អីអាចចំណុចទី2នៃ zero hunger ហើយនៅចំណុចទី2របស់ zero hunger គេចង់ផ្ដោតអារម្មណ៍ international corporation ហ្នឹងគេចង់និយាយឲ្យរដ្ឋាភិបាលលើពិភពលោកតោធ្វើសហប្រតិបត្តិការរដ្ឋាភិបាលណាដែលគេមានលទ្ធភាពនិងរដ្ឋាភិបាលមួយទៀតដែលអត់មានលទ្ធភាពធ្វ
ើសហប្រតិបត្តិការនេះដើម្បីនាំទំនិញជីងចូល supply ជីងចូលទៅតាមតម្រូវការទីផ្សារហើយទៅតាមតម្រូវការរបស់ប្រទេសដែលខ្វះខាតក្នុងហោះហើយប្រទេសជាពិសេសគឺប្រទេសអ្នកមានគឺគាត់តែងតែការនៅកាហៅថាជួយនៅអាហារឧបត្ថម្ភគ្រប់សពបែបយ៉ាងទៅដល់ប្រទេសក្រីក្រលើពិភពលោកដូច្នេះអានឹងហើយវាជាគោលការណ៍អន្តរជាតិហើយអានឹងហើយជាគោលការណ៍មួយក៏ហៅថាធ្វើកិច្ចសហប្រតិបត្តិការផ្នែកដឹកជញ្ជូនពីប្រទេសមួយទៅប្រទេសមួយប្រទេសណាខ្វះខាតប្រទេសណាមានបានប្រទេសមានបានដឹកទៅប្រទេសជួយដល់ប្រទេសខ្វះខាតអានឹងគេចឹងនិយាយហើយចំណុចទី1និងទី2ហ្នឹងវាចង់ហុំទៅដោយច្បាប់អន្តរជាតិពេលណាខ្ញុំនិយាយច្បាប់អន្តរជាតិហ្នឹងគឺពេលនោះខ្ញុំចង់សម្ដៅយកថាកតកាសញ្ញានិងសេចក្តីប្រកាសស្តីអំពីសិទ្ធិមនុស្សអានឹងពេលណាខ្ញុំនិយាយយកថានិយាយពាក្យថាច្បាប់សិទ្ធិច្បាប់អន្តរជាតិឯងគោលការណ៍អន្តរជាតិឯងដូច្នេះថ្ងៃហ្នឹងគឺថាយើងយកចូលចំណុចទីទី1ទី2ហ្នឹងឯងទី2ហ្នឹងឯងវាមានរហូតទៅដល់ចំណុចទី2ហ្នឹងគឺវាមានគេហៅថា target target នោះវាមានទៅដល់រហូតទៅដល់ចំណុចទី2ហ្នឹង target រហូតទៅដល់7 8 8 8 8ចំណុចទេ8ចំណុចអា target ហ្នឹងហើយដូច្នេះខ្ញុំច្បាស់យកចំណុចទី1បានជួយរាប់មួយមួយទាំងអស់បានទេអូខេអាចំណុចទី1គេនិយាយថាគោលការណ៍របស់អង្គការសហជាតិហ្នឹងនៅបណ្ដាក់នៅអំបណ្ដាច់ឆ្នាំ2030ហ្នឹងគឺគេចង់ឲ្យគេហៅថាអាកូម៉ាចង់ឲ្យមនុស្សរាប់រូបទាំងអស់ហ្នឹងដែលជាអ្នកគេហៅថាvulnerable people ពេលណាគេប្រើបែកហៅ vulnerable people ហ្នឹងគេចង់និយាយសម្ដៅយកមនុស្សងាយរងគ្រោះនៅទី1កុមារអើអត់មនុស្សងាយរងគ្រោះគឺអ្នកណាខ្លះងាយរងគ្រោះមានកុមារមានមនុស្សចាស់មានមនុស្សក្រីក្រមានមនុស្សខ្វះផលិតភាពនឹងរកស៊ីធ្វើការអីណាទេគុណអាហ្នឹងហើយគេចាត់ក្នុងចង្កោមជាមនុស្ស vulnerable people vulnerable people ហ្នឹងគឺសម្ដៅយកមនុស្សអស់ទាំងហ្នឹងដូច្នេះត្រឹមតែឆ្នាំ2030ហ្នឹងគេចង់ឲ្យមនុស្សដែលងាយនឹងរងគ្រោះមនុស្សក្រងាយនឹងរងគ្រោះមនុស្សវិកលចរិតអពិការភាពកុមារអ្នកតន់ខ្សោយស្អីហ្នឹងគឺតោតតឲ្យមានអាហារគ្រប់គ្រាន់អាហារគ្រប់គ្រាន់ហ្នឹងអាហាររូបធម្មទៀតអាហាររូបខ្ញុំនិយាយថាអាហាររូបធម្មហ្នឹងគឺនិយាយពី nutrition អា nutrition ហ្នឹងអាហាររូបធម្មហ្នឹងគឺនិយាយថាមានអាហារបំពន់បំពន់សុខភាពបំពន់សុខភាពហ្នឹងអាហាររូបធម្មអាមួយអាហារឧបត្ថម្ភផ្សេងអាមួយអាហាររូបអាហារឧបត្ថម្ភផ្នែកអាហារទេប៉ុន្តែអានេះអាហាររូបត្ថម្ភអាហាររូបត្ថម្ភនេះគេនិយាយយ៉ាងនេះអា nutrition ហ្នឹងឯងដូចជាក្រុមជីវជាតិអាជីវជាតិទាំងអស់ហ្នឹងបើសិនជាមនុស្សយើងនៅក្នុងទី30អាថាគេទី1ហ្នឹងនៃគោលការណ៍ទី2ហ្នឹងគេចង់ឲ្យមនុស្សគ្រប់រូបក្នុងនោះរួមបញ្ចូលទាំងមនុស្សគេហៅថាងាយរងគ្រោះផងងាយរងគ្រោះដូចខ្ញុំបានរៀបរាប់មិញហ្នឹងតោះតើឲ្យមានអាហារឧបត្ថម្ភគ្រប់គ្រាន់អាហារហូបចុកគ្រប់គ្រាន់តាំងពីដើមឆ្នាំរហូតដល់ចុងឆ្នាំគឺថា all year round គេហៅប្រើថា all year round គឺទៅពេញមួយឆ្នាំអញ្ចឹងគឺទៅអត់ឲ្យខ្វះខាតអាហ្នឹងជា target ទី1ដល់ target ទី2គេចង់និយាយអំពីគេហៅថាមនុស្សរាល់រូបទាំងអស់មនុស្សរាល់រូបទាំងអស់គឺថាបើជាពិសេសគឺនិយាយពីកុមារភាពដែលមនុស្សនៅក្រមអាយុ5ឆ្នាំហ្នឹងនៅក្រមអាយុ5ឆ្នាំហ្នឹងគឺហើយនឹងគេចង់និយាយពីសត្រូវអាសត sorry សត្រីដែលមានផ្ទៃពោះសត្រីដែលមានផ្ទៃពោះហើយនឹងកុមារភាពហើយនឹងមនុស្សដប្រភេទដីទៀតគេចង់និយាយថាតោតាកិច្ចសហប្រតិបត្តិការផ្នែកដឹកជញ្ជូនស្អីជាមួយជាពីរហ្នឹងធ្វើយ៉ាងម៉េចក៏ដោយគឺតែមនុស្សអត់ប្រភេទអស់ហ្នឹងតោតឲ្យមាន nutrition ហ្នឹងអោគ្រប់គ្រាន់ជាពិសេសគឺកុមារគេនិយាយអា target ទី2ហ្នឹងគេនិយាយកុមារគេនិយាយស្ត្រីអឺមានផ្ទៃពោះហើយនឹងមនុស្សប្រភេទដតីទៀតគេហៅថាមនុស្សងាយរងគ្រោះទេគុណដូច្នេះអាហារហើយជាពិសេសគឺកុមារគេនិយាយថាកុមារកោមអាយុ5ឆ្នាំទៀត
តើបានបងប្អូនកូម៉ាហ្នឹងឲ្យយកក្រម5ឆ្នាំគេនិយាយលើលើ5ឆ្នាំអាថាគេទី2ហ្នឹងក្រម5ឆ្នាំហើយនឹងសត្រីមានតោតោមានអាហារហូបចុកគ្រប់គាត់អាហាររូបធម្មគឺ2030ហ្នឹងគេមិនចង់ឲ្យឃើញភាពខ្វះខាតភាពខ្វះខាតរបស់កូម៉ាក្រមអាយុ5ឆ្នាំហើយសត្រីដែលមានផ្ទៃពោះហ្នឹងហើយនឹងមនុស្សដទៃទៀតដែលមានងាយរងគ្រោះហ្នឹងគេមិនចង់ឃើញអាភាពអស់ទាំងហ្នឹងមនុស្សអត់មនុស្សប្រភេទហ្នឹងមនុស្សមាន់គ្រុបហ្នឹងខ្វះខាតនៅអាហាររូបធម្មហ្នឹងឯងក្នុងបណ្ដាច់ឆ្នាំ2030ហ្នឹងឯងអាហ្នឹងជា target ទី2យើងនិយាយទៅទី1ទី2សបានហ្នឹងឯងទី1ទី2ហើយសុចនាករគឺការចង្អុលបង្ហាញការចង្អុលបង្ហាញហ្នឹងគឺច្បាច់ខ្ញុំច្បាច់យកតា3ចំណុចបានហ្នឹងឯងហ្នឹងឯង3ចំណុចបានហើយចំណុចទី1គឺយើងនិយាយតែគឺសុចនាករគឺការចង្អុលបង្ហាញនឹងទី1នេះគឺចង់និយាយអំពីការកង្វះខាតនៅអាហារហូបចុកកង្វះខាតនៅអាហារហូបចុកហ្នឹងគុនកង្វះខាតនៅអាហារឧបត្ថម្ភអាហារហូបចុកហ្នឹងឯងហើយទី2ទៀតគេចង់និយាយថាអង់គ្លេសគេប្រើប្រាស់ថា severe food insecurity severe food insecurity ហ្នឹងគេចង់និយាយថាអសន្តិសុខសុវត្ថិភាពនៃអាហារចុកអសអអមកហៅថា insecurity ហ្នឹងគឺថាអត់មានសុវត្ថិភាពកហៅថាហូបចុកដល់គុនហូបចុកហ្នឹងគឺថាតយុនក្នុងហ្នឹងគេចង់និយាយថាប្រទេសខ្លះនៅក្រីក្រក្រីក្រ insecurity ហ្នឹងតយុនប្រទេសហ្នឹងកហៅអត់មានហូបចុកហ្នឹងគឺថាតយុនពិភពលោកហ្នឹងចែកចាយអត់ទៅអត់ដល់ដល់គុនអាហ្នឹងចំណុចទី1ទី2ទីប្រទេសហ្នឹងគឺថាខ្វះនៅលទ្ធភាពដើម្បីកហៅថាដល់ជាអាហាររូបភាពផលិតផលក្នុងស្រុកហ្នឹងដើម្បីបង្កើនការហូបចុកផងប្រជាជនហ្នឹងអាហាររូបធម្មរបស់ប្រជាជនហ្នឹងគឺវានៅការខកខានពីប្រទេសក្រីក្រដូច្នេះគេចង់ឲ្យគេថាលើពិភពលោកហ្នឹងឲ្យធ្វើសហប្រតិបត្តិការឬកិច្ចការហ្នឹងដើម្បីផ្ដល់នៅអាហាររូបធម្មហ្នឹងទៅដល់កាសហ្នឹងសេចក្ដីកោទី1គេចង់និយាយរឿងinsecurity ហ្នឹងអសន្តិសុខផ្នែកខាងហៅចុកណែដល់សេចក្ដីកោទី2គេចង់និយាយអំពីរឿងកាហៅថាបត់ប្រសោតនៃភាពអសន្តិសុខនៃអាហារចុកនោះដែរប៉ុន្តែក្នុងនោះគេចង់និយាយពីរឿងជីវិតរបស់កុមារឃើញទេកាហៅ child growth standard child growth standard កំណើនឬក៏ស្តង់ដាររបស់កុមារនេះថា target ទី1ដែលមិនមាននិយាយថាកុមារក្រមអាយុ5ឆ្នាំនោះដូច្នេះគេចង់ឃើញអាហារអសុចនាករទី2ហ្នឹងគេចង់បង្ហាក់គេចង់ប្រាប់យើងថាគឺកុមារក្តីប្រជាជនគ្រប់រូបក្តីហ្នឹងដែលធ្លាប់តែមានបត់ប្រសោតកាហៅថាការតភាពកាហៅថាខ្វះខាតអាហារចុកហ្នឹងគុនគេមិនចង់ឃើញអាហ្នឹងទៀតគេមិនចង់ឃើញទៀតគឺថាចង់ឲ្យបានផ្ដាល់អាហារចុកដល់បានគ្រប់គ្រាន់ហើយសុចនាករទី3ហ្នឹងជាការបង្ហាញទី3ហ្នឹងគេចង់និយាយថាកលែងដល់យោងទៅតាមកាហៅថា World Health Organization កាហៅថា WHO ហ្នឹងឯងអង្គការកាហៅអង្គការកលែងអង្គការសុខភាពពិភពលោកហ្នឹងអង្គការសុខភាពពិភពលោកហ្នឹងអង្គការសុខភាពពិភពលោកហ្នឹងគេនិយាយអំពីរឿងជាពិសេសគឺកុមារក្រុមអាយុ5ឆ្នាំហ្នឹងគេមាន record របស់គេគេមានការហៅថាការកត់ត្រារបស់គេការកត់ត្រារបស់គេក៏ហៅថាអង្គការសុខភាពពិភពលោកហ្នឹងដូច្នេះអង្គការដោយអង្គការសុខភាពពិភពលោកហ្នឹងគេចំអល់បង្ហាញអំពីមនុស្សដែលនៅកុមារដែលនៅក្រមអាយុ5ឆ្នាំហ្នឹងគឺថាក្រមអាយុ5ឆ្នាំហ្នឹងគឺថាគេនិយាយអំពីក៏ហៅថាអាហារហូបចុកហ្នឹងក៏តោតឲ្យមានគ្រប់គ្រាន់បំផនដូចកាលយាយចូលទៅបោះចំណុចជីវជាតិចំណុចនេះគឺថាខ្លះនោះវាស្រីនេះតែបើច្បាស់បើខុសនេះបន្តិចតិចប៉ុន្តែចំណុចនេះវាចូលទៅក្នុងអស់ចូលទៅរឿងកាហៅថាហូបចុកនឹងហ្នឹងហើយវាផ្ដោតអារម្មណ៍រឿងកុមារក្រមអាយុ5ឆ្នាំស្ត្រីមានផ្ទៃពោះហើយនឹងមនុស្សចាស់ងាយរងគ្រោះតែមនុស្សងាយរងគ្រោះនឹងមានតែមនុស្សចាស់មនុស្សអនផ្លយមនុស្សកាហៅថាខ្វះលទ្ធភាពដូច្នេះអ្នកហៅមនុស្សងាយរងគ្រោះដូច្នេះថ្ងៃហ្នឹងគឺយើងនិយាយចំណុចអស់ទាំងហ្នឹងបើសិនយើងនិយាយចំណុចអស់ទាំងហ្នឹងយើងចង់ឆ្លោះបញ្ចាំងទៅទស្សនៈផ្ទាល់ដល់នៃកម្មជាកងនៅនៃកម្មជាកងរឿងហ្នឹងទុកឲ្យ
វាគ្មិនយើងគឺតាំងជាអ្នកនិយាយបកស្រាយខ្លះខ្លះរឿងនេះប្រព័ន្ធអានេះផ្នែកខាងផ្លោច្បាប់អានេះជាគោលការណ៍អន្តរជាតិនិយាយគោលការណ៍របស់អង្គការជាតិគឺយើងតើតើលើកឡើងយ៉ាងហ្នឹងដើម្បីឆ្លោះបញ្ចាំងនៅដែនដីកម្ពុជាក្រោមយើងថាតើដែនដីកម្ពុជាក្រោមយើងប្រជាជនខ្មែរក្រោមយើងដែលរស់នៅក្រោមអាណានិគមនិយមរបស់យួនកុម្មុយនីសអង្គឯហ្នឹងតើកុមាររបស់យើងក្រោមអាយុ5ឆ្នាំហ្នឹងគាត់សិទ្ធិរបស់គាត់ដូចជាកុមារភាពហ្នឹងតើអាជ្ញាធរយួនបានយកចិត្តទុកដាក់ត្រឹមកម្រិតណាហើយហើយជាពិសេសគឺជនដែលកហៅថាងាយរងគ្រោះមនុស្សចាស់ក្នុងនេះគេមាននិយាយហោកកហៅមនុស្សមានផ្ទៃពោះស្ត្រីដែលមានផ្ទៃពោះគេគួរមានគួរកុមារកំពីក្តីអ្នកមានការងារកហៅថាអត់ការងារហើយអ្នកមានកហៅថាវិការភាពអ្នកខ្វះលទ្ធភាពដើម្បីទៅរកធ្វើការរកចិញ្ចឹមជីវិតហ្នឹងដូច្នេះប្រភេទទៅអស់មនុស្សហ្នឹងគេហៅថាវ៉ាល់រ៉ាបូហ្នឹងតើគោលការណ៍ទី2ដែលអន្តរជាតិគេហៅថាគោលការណ៍ដែលគោលការណ៍ទី2ស្ដីអំពីគេហៅថា zero hunger ហ្នឹងតើប្រជាជនយើងហ្នឹងបានទទួលដល់បានទទួលផលពីការដែលតែងតែថាកំណើនសេដ្ឋកិច្ចរបស់វៀតណាមហ្នឹងកើនក្នុងតំបន់អាស៊ីគ្នាហ្នឹងប៉ុន្តែកំណើនហ្នឹងតើវាឆ្លើយតបទៅតាមឆ្លោះបញ្ចាំងអំពីការរស់នៅរបស់ខ្មែរក្រោមដែរឬអត់ដូច្នេះឲ្យតាំងនឹងផ្ដល់កិច្ចវេទកាហ្នឹងឲ្យតាំងជួយបញ្យល់អូខេអរគុណ